ាបងប្អូនទាំងអស់គ្នាឥឡូវបាទចង់នាំបងប្អូនទៅមើលវងកបីរដូវប្រាំងតិចមើលហ្នឹងហើយនោះនៅខាងនោះនឹងក៏ទៅអត់ដល់ហ្នឹងត្រាស្រ័យបាយហ្នឹងហើយអឺគាត់មកនេះអឺដល់ហើយថតដល់ហើយបើឃើញកបៃសោះអូមកឃើញកបៃឆ្ងាយហ៎តើទាញមកចិត្តអោះអីយ៉ាអញ្ញានឹងរបស់គាត់ទាំងអស់អត់ទេគ្រាន់ថាក្រុមហ្នឹងបាទអូវាដើរលឿនពេកតាំងពីតូចដល់ធំសុខកំណើតខ្ញុំអត់មានកបីមួយសោះណាតកែវខ្ញុំនៅតកែវអញបងភ្លេចអំពន់អត់ទេខ្ញុំបោះចោលហើយហើយចឹងហើយដាក់នៅវាផ្អើលលឺធំបាក់ចុងលឺមេក្រូនោះយីចឹងទៀតបងតែផ្អើលទាំងអស់មកបងហ្នឹចៅឯងអត់ធានទេស្វាយឯងបាត់ចៅយ៉ាងតែត្រឡប់ចៅដែរឯងអូកណ្ដាលវាជ្រៅអ
បានហូរទៅបានចៃចូលវត្តហ្នឹងបានឲ្យទៅលោកនេះខែហ្នឹងតិចវាចូលចិត្តមកលេងទឹកហើយបានទូបានអីហ្នឹងអមប៉ុណ្ណឹងឆ្ងាយដែរមកថតពីមុខកបីទៀតមើលគេរៀបគៀងកងប្រមូលចូលក្រោលវិញអានោះក៏ក្រោលកបីដែរនោះហ្នឹងហើយតែនោះក្រោលកបីដែរហ្នឹងក៏គៀងចូលហ្នឹងមែនបាទអូអត់ទេតែយើងនេះយើងសុំមកឲ្យលុយវិញហ្នឹងក្នុងហ្នឹងក៏មានកបីដែរកបីអត់សុំចាំងស្គមស្គម
បាទឥឡូវយើងចូលមកដល់កន្លែងគាត់ចាំហើយមកយើងដាក់អូសត្វមន់នៅពេញក្នុងនេះទាំងអស់អូណែអានបានទេរនានចុះងានលេងក្រៅវិញវាអត់ដល់ទាន់ដល់ម៉ោងវាអូនេះថតតែនេះមើលដាក់វាស្បះដែរអត់អត់សូវស្បះហ្នឹងវាទួយពេកនៅក្រៅអូណាមកឲ្យខ្ញុំសនព្រាតហែអត់ទាន់ចូលទៅទៅថតយ៉ាងមិនឃើញទេអូមានកូនមានមកកកងឡើងទៅលើក៏បានដែរអូខាងកើតនេះដីគាត់ដែរណាអូនោះមានអាមន់តូចតូចនៅខាងនោះទៀតណាហើយជួបបពងអីមិនមកមកចេះចេះតាយកមកដោះមកយកនេះដោះមកកាមេរ៉ានេះកាមេរ៉ាវាថតជាប់ដោះខាងនេះខ្ញុំចង់លោនឹងចាស់កសិកម្មមែនទេមកលេងចាស់ពូឯងណាពូម្ចាស់មកដៃទេមួយមួយនេះជាប់ចុះនេះប៉ាទៅប៉ានាំមកលេងតាមពុតដីហ្នឹងហើយជំរាបបងថាដីហ្នឹងដីខ្ញុំនៅតកែវហ្នឹងប៉ុណ្ណឹងដែរប៉ុណ្ណឹងដែរហើយយើងមើលគំរូទៅចាស់គូបាទអានេះទៅតឹងប្រហែលទង30ម៉ែត្រទៅតឹងបាទទៅតឹងបាទជាងថា25ចន្លោះ30មកហើយបដោយបាន100ឯងអត់ទេ56ឯង100បដោយនឹងអញ្ចឹងប្រហែលដីខ្ញុំនៅតកែវហើយមើលគាត់អាចបើកកសិដ្ឋានចំមន់ទាគូកបីបានគ្រប់មុខទាំងអស់ចុះមកហ្នឹងគេតេញនេះអត់មកដល់ហ្នឹងនេះសត្វតកបៃសតណែសត្វតកបៃសតប៉ាណែអានេះធំអាមេដឹងប៉ាណែមេមេអឺមេហ្នឹងមេមេហើយចូល2ម៉ែត្រហើយដឹងប៉ា2ម៉ែត្រហើយនោះក៏កូនដែរអូក្រៅនេះកបៃសតប៉ានេះហ្នឹងហើយដៃចូលនេះតែកូនកបៃតាមកាគៀវអើយអានេះផ្នែកកបៃកបៃនៅក្នុងនោះទាំងអស់អូដល់ពូចឹងបានហើយបាទដល់បានហើយហើយជា100ម៉ែត្រហើយបាទតាម100ដៃនឹង100ហ្នឹងកបៃខាងនោះក៏មានដែរនោះនេះក៏កបៃដែរអូច្រើនច្រើនតហើយមកបាទមកមកទីទូនេះតំមតទៅពេលបាទតំមជាពូពុកឡើងនេះនោះបានកែតោះអស់មកតែខាយអស់ខ្ញុំកោអស់មក
អ្នករួមគូគាត់មានលុយណាលុយសោះ20000ហ្នឹងហើយរំដេញចាំមានដេញណេយប់យប់ហ្នឹងហ่าដេញលេងនេះលេងខ្សោយហើយទៅចាំមួយគាត់នេះមានតាបងណាមានរយៈទីអឺបានមានហោបីគីណាអានេះនៅក្នុងក្រោលផ្សេងទៀតណាតកូនសុខតាវិញឆ្ងាយទៅចឹងហ្មងស្ងាត់ខ្លាចស្អាតស្លូនដល់ខ្ញុំថាខ្លាចធ្វើយើងចាប់ចូលវិញហ្នឹងសិននេះដល់ធ្វើអូអាមួយនោះពាក់គេមកគោបណាណាណាមកដាក់ទៅចិត្តដែរខ្ញុំមកតុងដែរនេះអាខ្លាននៅលើទៅមកOh.